តើលោកនាងអស់នេះស្វាគមន៍សម្រាប់ការវត្តឡំមកវិញសាជាថ្មីថ្ងៃនេះគឺយើងនំបន្តមកភិករបស់យើងទៀតដែលយើងនឹងនិយាយតកតងជាមួយនឹងចំណុចមួយចំនួនដែលអាចឲ្យអ្នកនរធ្វើការកាត់សង្កត់ទតតើទូរស័ព្ទរបស់អ្នកនរនេះត្រូវបានគេ Hack ឬមួយក៏អត់វាជាបរិធានបំផុតមួយដែលវាអសាមដែរហើយខ្ញុំបានចងក្រងជាលិខិតមួយចំនួនដើម្បីនិយាយស្រួលក្នុងការរៀបជួនអ្នកនរទាំងអស់គ្នាដែលប្រហែលចំណុចដែលខ្ញុំលើកយកក្នុងវីដេអូមួយនេះអឺយើងអាចធ្វើការវាយចម្លៃថាទូរស័ព្ទរបស់យើងតែកំពុងតែប្រើ អញ្ចឹងកុំអោយខាត់ពេលយូ Let's get into the video ចំណុចទី1ដែលយើងគួរឲ្យខាត់សង្កលវិញគេធម្មតាយើងធ្វើទូរស័ព្ទជាប្រចាំថ្ងៃយើងប្រកាសពីដឹងពីស្ថានភាពថ្មរបស់វាថាវាដំណើរការបានយ៉ាងដូចបេចបើយើងខាត់សង្កលឃើញថាអឺថ្មរបស់យើងវាប្លែកពីធម្មតាហើយខ្ញុំតៃ recommend ដល់អ្នកអង្គុយតែបើមើលភីរ៉យថ្មទូរស័ព្ទរបស់អ្នកអង្គនេះវាជាជម្រងារមួយដែលល្អសម្រាប់ឲ្យយើងងាយស្រួលក្នុងការកាត់សង្កល អឺនៅស្ថានភាពថ្មដែលយើងប្រើប្រាស់ជាប្រចាំថ្ងៃខ្ញុំជឿជាក់ថាប្រកាសជាមានបងប្អូនជាច្រើនដែលកត់បានបើកអីហើយបើសិនជាបងប្អូនមិនតាន់បើកទេបងប្អូនអាចចូលទៅបើកបានអឺវិធីចាស់ក្នុងការបើកវាតាមប្រភេទទូរស័ព្ទនីមួយៗមិនថា iPhone ឬមកក៏ Android ចឹងទៅអញ្ចឹងការប្រើប្រាស់លើភាគរយថ្មនេះវាសំខាន់ណាស់តែអាចឲ្យអ្នកនិយាយស្រួលក្នុងការចំណាំហើយកត់សម្គាល់បើសិនបើទូរស័ព្ទរបស់អ្នកទាំងអស់នេះដែលយើងប្រើឬមកយើងអត់ប្រើវាស្្លាក់ថ្មរៀងលឿនឬមកវាស្្លាក់ថ្មដែលវាអត់មូលហេតុទាំងដែលយើងអត់តាន់ app ជាជ្រើសរើសឬមកក៏ x2 app ណាមួយសោះវាប៉ាត់ណាទូរស័ព្ទរបស់អ្នកនរនេះប្រកាសជាប្រកបជាមួយនឹងមេកផ្សេងផ្សេងឬមកក៏វាកំពុងតែដំណើរការពីប្រភេទ marvel ដែលគេកំពុងតាមដានជាមួយអ្នកទាំងអស់គ្នាហើយអាហ្នឹងជាមុនទី1ចំណុចទី2យើងត្រូវចេះតាមដានចំនួន data internet របស់យើងយើងគួរតែចំណាយពេលតាមដានជាប្រចាំពីសម្ភមនៃការប្រើប្រាស់របស់យើងពីសម្ភម data internet របស់យើងដែលយើងប្រើប្រាស់ជាប្រចាំហ្នឹងដើម្បីយើងនិយាយស្រួលក្នុងការវាយតម្លៃ បងប្អូនអ្នកទាំងអស់នេះយើងមើលទៅវាប្រើប្រាស់លើពីធម្មតាជាពិសេសបើយើងប្រើវាយើងអត់ដែរបានអាប់ឡូតអីច្រើនទេហើយយើងចោតតែមើលតែហើយយើងឃើញការអាប់ឡូតវាអបប្រកអីវាអាប់ឡូតប្រើអស់ច្រើន data អស់ច្រើនអាហ្នឹងឯងទូរស័ព្ទអ្នកទាំងអស់គឺប្រើបានគេលួចយើងឯកសារផ្សេងផ្សេងឬមកបញ្ជូនតិនអីទៅក្រៅពីព្រោះនៅក្នុងការលួចយកពំយើងពី device ណាមួយពីទូរស័ព្ទរបស់អ្នកទាំងអស់នេះគឺវាធ្វើការតែ មានការទាញយកទិន្នន័យមានការអាប់ឡូតទិន្នន័យទៅទូរស័ព្ទរបស់អ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងគឺ speed upload គឺវាសំខាន់មែនតើបានហើយមួយទៀតទី3អឺខ្ញុំជឿថាមានមានដាក់ជប់ជ្រើមទី3ហ្នឹងគឺតាក់តាន់ជាមួយការ load ទៅលើប្រតិកម្ម random មកទៅពីពីពេញទូរស័ព្ទអ្នកទាំងអស់គ្នាក្នុងជាពិសេស Android គឺជ្រើមហ្នឹងតើហើយនេះគឺជាចំណុចមួយដែលយើងនិយាយស្រួលក្នុងការកត់សម្ងាត់មែនតើបើសិនបើបងប្អូនអឺជាជ្រើម ឆ្លងកាត់ហើយទូរស័ព្ទរបស់អ្នកទាំងអស់នេះសុកសុកលុបនយកម្មមកនោះគឺច្បាស់ហើយទូរស័ព្ទទាំងអស់ប្រកាសជាមាន Malware ផ្សេងៗដែលជាប្រភេទតែប្រចិនពុកមេរោគទាំងនោះវាប្រកបបែបធម្មតាតែគ្រាន់ថាវាបើយើងច្រឡំបាយចុចទៅលើនយកម្មរបស់ងនោះវាអាចនឹងមានមេរោគចោលមានអីយ៉ាងដែរវាតាមប្រភេទស្អាលឬមកធ្ងន់យ៉ាងដែរដូច iPhone ក៏យើងផ្លោះបានដែរតែយ៉ាងច្រើន iPhone វាមានក្រុមមេរោគរបៀបដូចប្រភេទពួក Spam Calendar អីយ៉ាងណាតែពួក Android ក៏វាមានច្រើនដែរវាពី Browser វាអីយ៉ាងទៅក៏វាគ្រោះថ្នាក់ច្រើនដែរពីពួក Android វា Open ទី4អកម្មវិធីចម្លែកខ្លះអឺវាត្រូវបានដលឡើងមកដែលយើងអត់ចាប់អារម្មណ៍ពីអញ្ចឹងទៅនេទៅយើងគូតែអាសាអង្គុយស្ក្រូលទូរស័ព្ទយើងមើលផងជឿសែនតែគាត់ប្រើ app churn អឺវិប្រោះយើងបណ្ដັດមើលទៅបើសិនជាមានកម្មវិធីញាមួយដែលយើងអត់ចំណាំឬមួយក៏សុកសុកវិលតឡើមកតែខ្លួនឯងវាចម្លែកណាស់តើអានឹងឯងច្បាស់ហើយទូរស័ព្ទអ្នកនរអើយគឺអឺមានគេវាយបញ្ហា អឺវាសោកសងវាមានការផ្លាស់ប្ដូរអីផ្សេងផ្សេងនៅលើកម្មវិធីទាំងអស់ហ្នឹងឬមកផ្លាស់ប្ដូរមុខងារមួយចំនួនតែកតមួយ permission មួយអីនៅលើទូរស័ព្ទទាំងអស់នេះហ្នឹងក៏មានគេបាយបញ្ហាដែរទី5បើសិនជាយើងអត់មានប្រើអីក៏ដោយយើងប្រើ app certain យកដល់ឲ្យ app ហ្នឹងពេលដែលយើងប្រើវាតែមានបញ្ហាក៏ដោយសោកសងប្រើទូរស័ព្ទយើងក្ដៅអាចមួយហេតុពេលដែលយើងអត់ប្រើតែមិនបានណាយើងយកវាសាហាថ្ងៃទេណា អឺអាហ្នឹងក៏វាជាប្រភេទមេរោគប្រកបមួយដែលវាកំពុងទៅរ៉ាននៅបីក라운ទូរស័ព្ទរបស់យើងដែរតើវាអាចធ្វើឲ្យទូរស័ព្ទថ្មរបស់យើងគឺវាក្តៅដែរវាធ្វើឲ្យទូរស័ព្ទរបស់យើងវាក្តៅដែរយើងកត់សម្គាល់ទៅអាហ្នឹងក៏មានមេរោគចូលដែរសម្រាប់ទី6ទី6នេះវាសាមញ្ញទេវាអាចមានសារចម្លៃចម្លៃជាជ្រឿនដែរគេផ្ញើមកបងប្អូនយើងមើលសារនោះវាផ្ញើមកតាមរយៈអីគេបើវាផ្ញើមកតាមរយៈ SIM ហ្នឹងបានលេខហៅលេខរបស់យើងវាត្រូវបានបៃឆ្លៀយទៅគេជ្រឿនគេចូលចិត្ត អាចនឹងជាប់ជាវាហាសលីរបស់គេមួយដែលគេចង់ focus ទៅលើការវាយវហាមកលើយើងវាអាចដែរវាអាចមានកន្លែងខ្លះគឺគេចាប់ signal ដើម្បី trick trick នៅពេលដែលយើងទៅដាក់តំបន់មួយចំនួនឃើញ load សារកាស៊ីណូ load អីហ្នឹងក៏វាមានដែរតែវាមិនដល់ថ្នាក់អាចវាយវហាទូរស័ព្ទអ្នកអននេះបានដែរតែបើសិនជាសារជាលក្ខណៈ notification ដោយខ្ញុំរៀបដោយ លក្ខណៈផលិតកម្មលូតវិញដុំអាទី3របស់ខ្ញុំនិយាយចឹងអានោះក៏មានគេវាយប្រហាទូរស័ព្ទយ៉ាងដែរទី7ទី7នេះគឺរឿងធ្ងន់បន្តិចគឺវាតែកតជាមួយនឹង permission ដូចខ្វះជាធម្មតាអ្នកគាត់វាយប្រហាហ្នឹងគឺគាត់អាច inject យើងតាមរយៈកម្មវិធីមួយចំនួនពីពួកកម្មវិធីមួយចំនួនព្រោះយើងបើកជាធម្មតាវាតាំងទៅលូត as permission មកយើងអញ្ចឹងទៅតែបើសិនជាកម្មវិធីមួយចំនួនវាបើកមកវាចេះទៅអត់មាន as permission យើងហើយវាអាចយក config យកទិដ្ឋាំងរបស់យើងបានឬមកក៏យកព័ត៌មានមួយចំនួនរបស់យើងបានអញ្ចឹងហើយយើងធ្វើតែព្រឹងប្រយ័ត្នឲ្យមែនតែនហើយចំណុចទាំងអស់ហ្នឹងមុនយើងប្រើអេបណាមួយក៏ដោយយើងធ្វើតែប្រយ័ត្នគ្លោកពេលដែរគេស្នើសុំបើក permission តែបើមិនបើសិនយល់មានស្នើសុំទេហើយស្រុកស្រុកស្អាប់តែវាបើកបានតែខ្លួនឯងវាអីអាហ្នឹងក៏ទូរស័ព្ទរបស់យើងគឺត្រូវបានគេចែកបានឲ្យជោគជ័យដែរទី8ចំណុចទី8នេះគឺវាមានពិបាកដែរវាយ៉ាងលិចវាលិចហ្នឹងវាអាចមាន2ទីមួយមកពីទូរស័ព្ទរបស់ analog យើងប្រើទូទៅយើងដឹងតែតែបើស្រាប់តាសុកសុកវាយឺទៅវាយឺទៅវាខុសតែធម្មតាវាមានអ្វីខ្លាំងជាងការកាត់សង្គមរបស់យើងដែលយើងប្រើជាប្រចាំថ្ងៃយើងគួរដឹងពីសកម្មភាពទូរស័ព្ទរបស់យើងវាយ៉ាងម៉េចអញ្ចឹងបើវាខុសតែធម្មតាវាមានប្រែប្រួលដែលយើងអត់ទាន់បានធ្វើយល់ទេសោះទូរស័ព្ទរបស់យើងគឺអាចនឹងប្រកបពីរោគដែរតែតាំងនេះហើយវាជាចំណុចសំខាន់សំខាន់មួយចំណុចដែលខ្ញុំប្រាប់ដល់អំមុនហ្នឹងប្រកាសដល់ដើម្បីងាយស្រួលដល់អស់នេះកាត់សង្គមនឹងរោគវិទ្យានការដើម្បីតុបស្កាត់ ធម្មយុទ្ធ பே ទនឲ្យធម្មស្រ័យគឺមាន3ជួនអ្នកនពេលបើសិនជាទូរស័ព្ទអ្នកអនមានមេរោគចោលអញ្ចឹងធម្មស្រ័យទី1បើសិនបើកាណីយើងស្賴ច្រៀវជាលក្ខណៈយើងអាចទាញយកកម្មវិធីចាប់មេរោគផ្សេងៗដូច Android មានច្រើនដូច Kaspersky ឬអីហ្នឹងទៅយើងទិញមកដើម្បីមក scan ឲ្យយើងឃ្លៀវវាចោលបន្តែมันងាយព្រោះមេរោគថ្មីថ្មីខ្លះគឺវាមាននៅក្នុង list របស់កម្មវិធីហ្នឹងគេ update តហ្នឹងទៅ ក៏វាសគានឃើញអញ្ចឹងទៅគេអាចបាយផាអាចអីបានចំណុចទី2យើងអាចលុបកម្មវិធីដែលយើងសង្ស័យចោលអញ្ចឹងទៅបើសិនជាកម្មវិធីនោះមានបញ្ហាចំណុចទី3គឺចំណុចដែលខ្ញុំរកខមមិនជាងគេបំផុតអាចមានអីល្អជាងយើងរីសេត factory setting ចោលហ្មងរីសេតទូរស័ព្ទនោះចោលអស់ហ្មងមិនរីសេតធម្មតារីសេតទាំងអស់ចោលហ្មងរីសេតទាំងអស់ចោលហើយយើងមានចំណុចចិត្តតែប៉ុណ្ណឹងមកគឺអស់ហើយយើងលែងខ្វល់អីទាំងអស់ វិញងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាមែនទេតែគ្រាន់ថាវាបាត់វានឹងបាត់បងទិន្នន័យទាំងអស់វាប្រហែលបន្តិចតែទិន្នន័យយើងពាក្យច្រើនលើគេយើងរក្សានៅ Cloud នៅឯច្រើនត្រង់ទៅយកប្រើដោយ iPhone វាមាន iCloud ដោយ Android វាមាន Google Cloud មានអីយ៉ាងទៅអញ្ចឹងយកប្រើខ្វល់ខ្វាយច្រើនតិចហើយខ្ញុំរែក recommend ឲ្យសម្រាប់ឯកសារមិនសំខាន់គួរដាក់ໄວ້នៅ Cloud ទៅក៏វាងាយងំដល់ iPhone ជៀសក្នុងការវាយຫາលើ lain ដល់គេយកគ្នឯងយើងបានតែបើសិនយ៉ាងគេហិចទូរស័ព្ទឲ្យឯងគេកោយើង dương គាត់ reset វាចោលទៅគឺវាល្អជាងយើងបាច់ទៅតាមបានបាច់តាមនេះពីវអឹមភាគរយតិចដល់ហើយបើមិននិយាយការមិនចាប់មើលអាចជួយបានមិនងាយទេស្អាតតែអ្នកដែលគាត់ធ្វើប្រភេទពួកមេកទាំងអស់ហ្នឹងឥឡូវគឺសាហាវខ្លាំងហ่ะអញ្ចឹងនៅតរៈគាត់មិនឲ្យ reset factory setting ចោលល្អប៉ុតហើយនៅវេអត់មេច្រើនទេវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងសម្រាប់អ្នកទាំងអស់នេះយើងគ្លីដែរអឺពីវ យើងចាំទៅសរុបសេចក្តីមកយើងអាចសន្និដ្ឋានបានដែរអឺចំណុចដែលយើងអាចដឹងថាទូរស័ព្ទយើងត្រូវបានគេ Hack លូត្រាណាតែយើងជួយសង្កេតមើលទៅលើទូរស័ព្ទខ្លួនឯងហើយហ៊ានសង្កេតមើលតាមរយៈប្រមាណចំណុចដែលខ្ញុំបានលើកឡើងខាងមុខហ្នឹងពេលខ្ញុំរៀបក្នុងវីដេអូហ្នឹងចឹងអរគុណដល់អ្នកនរនេះយើងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ